បាទបងប្អូនបាទទី1ចាប់ដើមកថាគុំនេះដូចជាមកបាច់ស្ទៀតស្គប់អីក្រៅដោយសារតែបាក់ស្គាល់គ្មានច្បាស់រៀបទៅហើយតាមទឹកមួយស្វាគមន៍បាទឲ្យជើងឆ្វេងទៅតាមអត់សូមឆ្វេងទៅវិញទីបាក់កីឡាករថ្មីបាទឆ្វេងបាក់ឆ្វេងបងប្អូនបាទកាត់ជើងឆ្វេងពីជូនណាតាមទឹកI'm gonna make you mine.
Thank you.